ស្វាគមន៍មួយដល់កក់ក្ដៅវិធីផុតខ្ញុំកណាបញ្ជាក់មកប្រទេសនេះគឺថាចង់ប្រគេននិងជូនដល់គុណចាស់គ្រប់ព្រះអង្គនិងទេវវ័នទេវតីចូលរួមនេះទៅទាំងអស់ដែលបានលះបង់ពេលវេលាដ៏មានតម្លៃបានចូលរួមមកអប់រំបន្ទុំចិត្តនៅក្នុងឱកាសពេលនេះគឺថាល្អណាស់ហើយទីចុងក្រោយខ្ញុំកណ្ដាលខ្ញុំបានក៏សូមប្រាំផ្ញើដល់គុណគ្រប់ព្រះអង្គទេលវទេលវ័នទេលវតីទាំងអស់ថាច្រើនណាស់បើយើងនិយាយទៅវាច្រើនវិស័យច្រើនវិស័យប៉ុន្តែយើងរស់នៅទីណាក៏ដោយបានព្រះអង្គលោកមកអប់រំសហការជាមួយប្រទូចៅការអាជ្ញាធរយើងមកប៉ុណ្ណេះគឺជាលំនឹងមួយលំនឹងផ្លូវចិត្តលំនឹងការបដិបត្តិធ្វើឲ្យយើងនឹងឈានទៅរកជីវិតភ្លឺថ្លាមានតម្លៃឧត្តមឧត្តមជាទីផុតព្រោះក្នុងទស្សន័យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាឲ្យយើងអភិវឌ្ឍខ្លួននឹងដោយព្រះច័ន្ទបងអភិវឌ្ឍនឹងគឺមានន័យថាពីមានវិជាតិចទៅមានវិជាច្រើនប្រៀបដូចព្រះច័ន្ទដែលរះទីទាបទៅកាន់ទីខ្ពស់សំខាន់ណាស់ព្រះច័ន្ទធម្មតារហូតដល់ពេញបរមីពួកអ្នកខ្លះកើតមកងងឹតងងឹតហ្នឹងមានន័យថាម៉េចកើតមកគឺចំតកោដែលខ្វះខាតជួនកាលកុំគូសានឹងមិនប្រកបដោយធម៌ទេឪពុកម្ដាយឆ្លោះទាស់ទៅគ្នាឬក៏រស់នៅមិនទៅជាបានសេចក្តីសុខហើយដល់កូនចៅអត់ខំប្រឹងប្រែងរៀនសូត្រអត់ខំប្រឹងប្រែងជាយើងធ្វើល្អដល់ទៅអនាគតទៅវាល្ងិតនៅតែល្ងិតដដែលបើខំធ្វើល្អទៅដល់អនាគតតែដោយកូនចាស់ហ្នឹងសង្ឃឹមសង្ឃឹមថាជានវៈភិក្ខុជានវៈសាមណេរប៉ុន្តែសង្ឃឹមថាកើតមកទោះល្ងិតទោះយ៉ាងណាក៏ទៅវិញភ្លឺដែរព្រោះយើងខំមានលំនឹងចិត្តហើយទៅបដិបត្តិមិនធ្វើមិនហើយដល់បន្តទៅទៀតគឺថាខ្លះកើតមកល្ងិតទៅវិញល្ងិតខ្លះកើតមកភ្លឺទៅវិញភ្លឺមានន័យថាកើតមកចំតកូនតែមានប៉ុន្តែមិនជាដើរលេងបកាបច្ចៈគ្មានជំនឿនេះទេគឺថាខំរៀនទៀតខំរៀនខំសិក្សាទោះថាពុកម្ដាយមិនមានក៏ដោយបាទដល់យ៉ាងទៅទៅអនាគតក៏នៅតែភ្លឺនៅតែមានបញ្ញានៅតែសម្បូរដោយប្រមាទនេះព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសម្ដែងចឹងអញ្ចឹងវិគុណទាំងអស់ទេវវ័នទេវតីពុទ្ធបរិស័ទគ្រប់គ្នាយកចំណានជាប្រធានព្រមទាំងសមាជិកសហការីរបស់ព្រះអង្គគ្រប់ព្រះអង្គសាមណនិស្សិតគឺថាជួយជួបប្រសង់ជួបពុទ្ធបរិស័ទប្រជាពលរដ្ឋយើងគឺថាជួយពន្យល់បាទព្រោះថាទៅរស់នៅស្រុកគេជួនកាលអត់មានប៉ាសពតអត់មានអីមានបញ្ហាច្រើនណាស់មានបញ្ហាច្រើនណាស់គឺថាសូមកុំទៅតែយើងជួយដល់រាជរដ្ឋាភិបាលជួយដល់ថ្នាក់ដឹកនាំជួយដល់លោកលោកគុំចវាយស្រុកឯដែលខំបញ្ជូលជាពិសេសធម្មការកំពង់ចាមយើងគឺថាជួយបញ្ជូលទៅកន្លែងណាគឺតែតែនិយាយពីនេះបាទតែតែនិយាយតែបើមានប៉ាសពតអីទេដោយគុណទៅសិក្សារៀនសូត្រទេបងមានប៉ាសពតហើយជួបប្រសងដល់ទៅគឺថាជួយបញ្ជូលបន្តឲ្យព្រះអង្គធ្វើប៉ាសពតធ្វើអីទៅឲ្យមានតម្លៃតម្លៃនៅកន្លែងហ្នឹងតែហើយតែមានការអីលំបាកណាស់បាទលំបាកណាស់ហើយជាពិសេសប្រជាពលរដ្ឋយើងហ្នឹងគឺថារាជរដ្ឋាភិបាលអំពាវនាវហើយអំពាវនាវទៀតគឺថាការងារយើងច្រើនណាស់សូមតំណតំណងទៅតាមអាជ្ញាធរតាមលំដាប់ថ្នាក់បាទយើងមើលចេះខ្លះអត់មានលំនឹងទេអត់មានលំនឹងតែខ្លះមានដងមានស្រះប៉ុន្តែអត់មានលក្រីអត់មានទីអត់មានអញ្ចឹងយើងអាចតាមបានបើយើងមានលំនឹងហើយយើងយល់ហើយយើងអាចតាមទៅមិនបាច់ទិញគេទេណាអាចធ្វើនេះធ្វើនោះដោយបញ្ញាដោយកម្លាំងរបស់យើងកាលណាយើងទៅនៅស្រុកគេអត់ប៉ះពាល់ប៉ះអីជួនកាលគេធ្វើបាបបាទហើយនិយាយនេះមិនមែនគេនេះទេប៉ុន្តែយើងឮព័ត៌មានមួយចំនួនគឺថាយើង ណូចឹងណាកណាលោកគុណហើយចុងក្រោយនេះគឺថាប្រគេនតែ3ទេជូនតែ3ទេគឺទី1ផ្ដាំផ្ញើដល់លោកគុណគ្រប់ព្រះអង្គហើយទេវន្តសីវតីអានបត្រៃបិដកនេះនៅមុខធម្មកាលបត្រៃបិដកនេះ110ក្បាលទេបើយើងអានមួយថ្ងៃ2ទៅ3ម៉ោង8ខែចប់អញ្ចឹងយើងចាត់ចិត្តប្រជាជនឲ្យបាននៅក្នុងប្រទេសកម្ពុជានេះគឺចង់ចេះធម៌ចង់រៀនធម៌ចង់ស្ដាប់ធម៌ប៉ុន្តែទីគ្រូដែរខ្ញុំបានរៀនមួយលោកមកឆនេះសម្ដេចលោកសុំសួរលោកថាមិនសម្ដេចបកាយនិយាយមិនបកាយទេសនាមិនលោកថាខ្ញុំណាដូចតែលោកឯងចឹងលោកថាចឹងប៉ុន្តែលោកអានបត្រៃម្ដងអានចប់ពីរដងម្ដង8ខែមិនចប់ហើយដល់លើកទី2តែ6ខែជាងនេះយើងចប់ពីរដងសិតតែពុទ្ធវ៉ាសិតតែសម្ដីព្រះទាំងអស់ហើយដោះស្រាយប្រជាពលរដ្ឋដោះស្រាយជីវិតរស់នៅហើយបកែនិយាយដល់ឯងឯងតែម្ដងពេលនោះនិគុណមានបារមីមានបារមីហើយពាក្យថាបារមីនោះគឺថាអ្វីៗទាំងអស់ដែលជាអំពើល្អហូរចូលរួមទៅដល់សម្បត្តិផងហើយដល់ទី2ត្រូវអានសភៅទាំងអស់ខាងអាណាចក្រឲ្យបានយ៉ាងតិច300ទៅ500ក្បាលបើសិនជាអត់មានពេលចេះតែពីអានឲ្យបានច្រើនទៅដើម្បីគូផ្សំគ្នានឹងបត្រៃបិដកហើយទី3គឺយល់ដឹងពីសង្គមនេះសង្គមជាតិយើងសង្គមពិភពលោកយល់ដឹងឲ្យទូទៅបានអាចទៅជាដឹកនាំជាតិដឹកនាំសង្គមជួយដល់ពិភពលោកបានទៀតនេះតែប៉ុណ្ណឹងទេហើយក៏ឱកាសជូនដល់លោកស្រីសុភ័ក្របាទព្រោះពីដើមឪពុកនោះជាប្រធានធម្មការដែរធានទីធម្មការដែរហើយដល់ឪពុកនោះបានញាតខ្មែរថែសាសនាប្រទេសជាតិខ្មែរត្រូវមិនឃ្លាតពីសីលធម៌ដូច្នេះខ្មែរត្រូវតែលះបង់ចំពោះចំណងអន្លឹងមកច្រណែនឈ្នានេះនាំវឹកវរចង់ឲ្យខ្លួនល្អកុំដៀលគេអក្សរសាស្ត្របព្វធម៌ប្រពៃណីនីតិកូនខ្មែរថែឲ្យទេជាតិគេស្រឡាញ់របស់គេខ្មែរត្រូវរីរេស្រឡាញ់ខ្មែរជាកិច្ចបន្តនៃកម្មវិធីនេះខ្ញុំព្រះករុណាសូមអនុញ្ញាតចម្រើនពរក្រុមអញ្ជើញលោកស្រីសុភ័ក្រប្រធានមន្ទីរធម្មការនិងសាសនាខេត្តកំពង់ចាមមានមតិសំណេះសំណាលនៅក្នុងកម្មវិធីនេះក៏ដូចជាប្រកាសបិទនៅកម្មវិធីអប់រំចរិយាធម៌តាមមីគាពុទ្ធសាសនាសូមចម្រើនពរគ្រប់អញ្ជើញជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះគ្រូអាចារ្យអធិការសមនិស្សិតនៃខេត្តកូនកែនប្រជាណាចក្រថៃហើយជាសមនិស្សិតនៃប្រទេសកម្ពុជាយើងដែលបានទៅសិក្សានៅប្រទេសថៃនិងសហការីទាំងអស់និងសូមក្រាបថ្វាយបង្គំចំពោះព្រះករុណាគ្រប់ព្រះអង្គដែលគង់មានវត្តមាននៅទីនេះជាទីសក្ការៈសូមគោរពដល់សិលវន្តសិលតីញាតិញោមពុទ្ធបរិស័ទទាំងអស់សូមគោរពដល់ឯកឧត្តមបងខ្ញុំតែងតែហៅគាត់ថាឯកឧត្តមបងជាទីប្រឹក្សារបស់ក្រសួងធម្មការនិងសាសនានិងជាប្រធាននាយកដ្ឋានស្រាវជ្រាវពុទ្ធសាសនានៃក្រសួងធម្មការនិងសាសនាហើយអរគុណដែរតែឯកឧត្តមបានសរសើរតាមពុទ្ធខ្ញុំមិនចូលទេប៉ុន្តែអរគុណដែលបានសរសើរអរគុណដែលបានសរសើរហើយថ្ងៃនេះគឺជាទិវាដ៏មានលក្ខណៈពិសេសដែលខ្ញុំកណាខ្ញុំបាទបានមកចូលរួមមានមតិសំណេះសំណាលនៅការបិទពិធីបុណ្យបំពោះមហាបំពោះអប់រំចរិយាធម៌សីលធម៌ដល់កុលបុត្រកុលធីតាខ្មែរដែលបានប្រព្រឹត្តទៅរយៈពេល10ថ្ងៃកន្លងរួចមកហើយហើយថ្ងៃនេះគឺជាទិវាចុងក្រោយនៃពិធីបុណ្យរបស់យើងហើយជាក្នុងឱកាសនេះផងដែរខ្ញុំប្រកាសណាក៏សូមពំនាំនៅការផ្សាយផ្ញើសាកសួរសុខទុក្ខពីសំណាក់ប្រមុខថ្នាក់ដឹកនាំខេត្ត ដែលមានឯកឧត្តមហ៊ុនណេងបងប្រុសបង្កើតរបស់នាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាយើងគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺឯកឧត្តមហ៊ុនណេងជាអភិបាលនៃគណៈអភិបាលខេត្តនិងឯកឧត្តមលោកជំទាវអភិបាលរងខេត្តទាំងអស់បើថាលោកតែងតែណែនាំដល់សហការីរបស់លោកហើយខ្ញុំថ្ងៃនេះក៏មកក្នុងនាមជាសហការីរបស់គណៈអភិបាលខេត្តដែរគឺថាចុះទៅដល់ទីណាសូមផ្ដាំផ្ញើការសាកសួរសុខទុក្ខទៅដល់ព្រះសង្ឃប្រជាពលរដ្ឋនៅទីនោះជាមួយលោកផងត្បិតថាលោកចង់តែចុះមកគ្រប់ទៅកន្លែងនេះប៉ុន្តែភារកិច្ចដឹកនាំប្រទេសជាតិត្រូវការគិតគូររឿងសំខាន់ជាច្រើនដែលមិនអនុញ្ញាតមិនអំណោយផលដល់ពេលវេលាឲ្យបានចុះទៅដល់គ្រប់ទាំងឡាយគឺសំណាក់លោកថ្នាក់ដឹកនាំខេត្តលោកប្រគិននឹងជូនដល់ប្រកាសណាគ្រប់អង្គនិងអស់លោកលោកស្រីសិរិវត្តសិរីញាតិញោមពុទ្ធបរិស័ទទាំងអស់សូមឲ្យសំប្រកបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈគ្រប់បីគ្លៀងគ្លៀងឡើយកំបាញ់មិញនេះខ្ញុំប្រកាសណាសូមមានការចាប់អារម្មណ៍តិចមិនធ្វើការបកស្រាយទេប៉ុន្តែក៏សូមមានការចាប់អារម្មណ៍តិចគឺថាព្រះសង្ឃយើងបាននិមន្តក្រោកឈរគឺរុកទងជាតិទាំងអស់ហើយអកប្បកិរិយាអរិយាបថនេះគឺកម្រនឹងឃើញនៅតាមទីកន្លែងដទៃណាកម្រនឹងឃើញតែខ្ញុំប្រកាសណាខ្ញុំបាទរីករាយនឹងការធ្វើបែបនេះព្រោះខ្ញុំគិតថាដូចជាមិនត្រូវអាបត្តិទេឯដល់បងមិនត្រូវអាបត្តិទេគឺជាការសម្ដែងនៅអបច្ច័យនធម៌ចំពោះជាតិព្រោះយើងមិនអាចបដិសេធបានទេបើសិនជាគ្មានជាតិយើងក៏មិនមានហើយប្រកាសណាព្រះអង្គចែកអង្គមួយអង្គឲ្យពុទ្ធវត្តពីហើយសូមប្រកាសណាអង្គណាជួយមើលការខុសត្រូវហើយលោកយាយលោកតាអ្នកដែលជួយអាឡែកនិងជំហាននោះសូមឲ្យតាមើលបានប្រពុតម្ចាស់ផងប្រពុតទីអាឡែកយ៉ាងបាទប្រពុតទីអាឡែកយ៉ាងហើយប្រជែកទៅដល់ប្រពុតម្ចាស់បានយ៉ាងទៅដល់ហើយយើងទេហើយសូមជម្រាបថាថ្ងៃនេះជាថ្ងៃបច្ចុប្បន្នគឺថាអបអរ ថ្ងៃនេះគឺជាថ្ងៃលើកចុងក្រោយ សូមជម្រាបថាស្វានេះគឺរំកិលទៅដល់អសាលាហៅប្រៃហើយ ហើយកពូនេះនៅលើឧបករណ៍លើព្រះវិញ្ញាណឡើងទេ ហើយសូមជម្រាបថាកពូនេះទេ កពូនេះស្វានេះខាងមុខគឺពណ៌ក្រហម តំណាងថាពណ៌ក្រហមគឺជាគ្រឿងអរហន្តរបស់ព្រះសម្មាសម្ពុទ្ធ ហើយពណ៌សតំណាងឲ្យចិត្តស្មោះស្មោះស្មោះស្ម័គ្រចាំនៅព្រះពុទ្ធសាសនាមុខពីព្រះវិហារនេះ ហើយនេះគឺឈ្មោះទៅដល់មុខទៅហើយ ថាអ្នក ក្តៅទេញោម ដាក់សិន ចាប់លើហើយ ទៅហើយ ចិត្តទៅរកតាមតាមតាមអីខ្វែអីក៏បានក៏ អូ ញាតិញោមច្រើនដែរ ស្មានតែអត់ទៅមាន មិនក៏គាត់បាន លោកយកចិត្តដល់មកស្អាត ដូចបងហួរ ញោមស្រស់ស្រស់ អង្គចោមកហើយ គេថយលោកទៅស្រុក មើលញោម មើលគាត់ដាក់បានលោកជាឃើញទេ ប៉ុនណា ប៉ុនជួយ